បាទសូមគោរពនិងជម្រាបសួរបងប្អូនអរគ្នាមកកាន់ Channel Love New បាទថ្ងៃនេះដែរ Channel Love New ដកស្រង់អត្តបទមួយទាក់ទងទៅនឹងកញ្ញាសុគន្ធនីសាបាទចង់ដឹងថារឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយខ្ញុំបាទអរគ្នាបាទសុគន្ធនីសាធ្វើឲ្យអ្នកស្រីណានរំភើបដល់ឋាននឹងផងបាទទោះបីជាទើបហត់ចូលក្នុងសិល្បៈក្រោមតារាចម្រៀងសុគន្ធនីសាក៏ពិតមែនតែគេបានសម្គាល់ឃើញថាទំនាក់ទំនងរវាងអ្នកស្រីណានិងសុគន្ធនីសារួមអានគ្នាយ៉ាងស្និទ្ធស្នាលនិងស្រឡាញ់គ្នានឹងស្រឡាញ់គ្នារហូតអ្នកគាំទ្រខ្លះគិតថាពួកគេជាសាច់ញាតិនឹងគ្នាទៀតផងយ៉ាងណាមិញថ្មីនេះសុគន្ធនីសាបានសុប្រាយខូបកំណើតនឹងជូនកាដូជាពិសេសដល់អ្នកស្រីណានតែធ្វើឲ្យនាងរំភើបចិត្តជាខ្លាំងបាទទោះបីជាមិនទាន់ដល់ថ្ងៃកំណើតរបស់អ្នកស្រីណានពិតប្រាកដក៏ដោយក៏ពិតមែនតែសុគន្ធនីសាបានទៅសុប្រាយអ្នកស្រីណានជាមួយនឹងស្នំខូបកំណើតយ៉ាងស្រស់ស្អាតរួមជាមួយនឹងកាដូដែលមានដូចជាកាបូបនិងចិញ្ចៀនយ៉ាងស្រស់ស្អាតដែលធ្វើឲ្យស្រីស្អាតអ្នកស្រីណានមានការរំភើបចិត្តចំពោះទឹកចិត្តរបស់សុគន្ធនីសាជាខ្លាំងបាទក្នុងនោះអ្នកស្រីណានបានបង្ហោះសាររួមជាមួយនឹងអត្តន័យថាដល់វគ្គគាត់លេងវិញម្ដងហើយមិនបាច់ចាំដល់ថ្ងៃទេគាត់សុខប្រាយទុកកន្លះខែមុនឲ្យហើយមិននិយាយថារំភើបមិនបានពិតជាអរគុណខ្លាំងបំផុតសម្រាប់ទឹកចិត្តនិងរាល់ទង្វើល្អល្អដែរតែងតែផ្ដល់ឲ្យខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានទទួលនំ birthday ដ៏ស្រស់ស្អាតនិងវត្ថុអនុស្សាវរីយ៍ដ៏មានអត្តន័យពីមកស្រីថ្ងៃកំណើតពិតប្រាកដរបស់អ្នកស្រីណានគឺថ្ងៃទី30ខែកក្កដាខាងមុខនេះបាទនេះគឺជាកាដូរបស់សុគន្ធនីសាឲ្យអ្នកស្រីណានហើយបាទមិនមែនជាសាច់ញាតិក៏ពិតមែនតែទំនាក់ទំនងរវាងសុគន្ធនីសានិងអ្នកស្រីណានពិតជាស្និទ្ធស្នាលនិងគ្នាខ្លាំងណាស់ហើយកន្លងមកពួកគេទាំងពីរនាក់ក៏ធ្លាប់សម្ដែងចម្រៀងជាមួយគ្នាទៀតផងបាទនេះគឺជារូបភាពនិងសកម្មភាពរបស់អ្នកទាំងពីរហើយបាទបាទសូមអរគុណបងប្អូនអរគ្នាអត្ថបទនេះត្រូវបានបញ្ចប់ហើយបាទសូមអរគុណដែលតាមដានតាំងពីរហូតតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនជួយ Share និង Subscribe នៅ Channel Love New របស់គ្នាបាទសូមអរគុណសូមជម្រាបលា